អរគុណព្រះជាម្ចាស់អរគុណព្រះអង្គចំពោះថ្ងៃបរិសុទ្ធដែលព្រះមាំប្រទានសម្រាប់ឲ្យយើងទាំងគ្នាបានចូលមកដើម្បីនឹងក្រាបថ្វាយបង្គំព្រះអង្គនៅក្នុងថ្ងៃបរិសុទ្ធនេះខ្ញុំសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងគ្នាចូលមកក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គក្នុងថ្ងៃបរិសុទ្ធសប្តាហ៍នេះយើងនឹងធ្វើការសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាទៀតនៅក្នុងប្រធានបទមួយដែលនិយាយថាការល្អបំផុតដែលនឹងមកដល់តើអ្វីទៅជាការល្អបំផុតដែលនឹងមកដល់ដែលយើងទាំងគ្នាជាអ្នកជាព្រះទន្ទឹងចង់បានតើជាកិច្ចការអ្វីទៅហើយជាពិសេសយើងនឹងនិយាយថាពីប្រធានបទមួយដែលថាស្ថានសួគ៌គឺពិតជាមានប្រកបមែនមានមនុស្សជាច្រើនបានតែងតែអត់ជឿទៅលើស្ថានសួគ៌ពួកគេគិតថាស្ថានសួគ៌គ្រាន់តែជាការឧបមាអំពីរឿងដែលល្អតែប៉ុណ្ណោះតែថ្ងៃនេះយើងធ្វើការសិក្សាអំពីព្រះបន្ទូលរបស់ព្រះអំពីអ្វីដែលជាស្អីពិតរបស់ព្រះហើយយើងទាំងគ្នានឹងយល់អំពីថាស្ថានសួគ៌គឺពិតប្រកបជាមានសម្រាប់យើងទាំងអស់គ្នាមែនទេដូច្នេះមុនសិក្សាប្រធានបទនេះសូមសូមចាត់អធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះវិតាដែលគង់នៅក្នុងឋានសួគ៌ដ៏ខ្ពស់បំផុតអើយគុណសូមអរប្រគុណព្រះអង្គឱកាសពេលនេះដែលប្រមាណប្រទានពេលវេលានៅក្នុងថ្ងៃបរិសុទ្ធសម្រាប់ឲ្យទូព្រះបង្គំទាំងគ្នាចូលមកដើម្បីនឹងក្រាបថ្វាយបង្គំព្រះអង្គសូមព្រះអង្គគង់នៅជាមួយទូព្រះបង្គំសូមព្រះអង្គផ្ដល់ប្រាជ្ញាទូព្រះបង្គំសូមព្រះអង្គឲ្យកូនបានចេះរក្សាថ្ងៃបរិសុទ្ធព្រះអង្គដើម្បីកូនបានយល់អំពីព្រះបន្ទូលរបស់ព្រះអង្គហើយកូនសូមអរប្រគុណទ្រង់គុណសតិឋានសពកិច្ចការរបស់កូននេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពុកម៉ែបងប្អូនហើយយើងតែងតែធ្លាប់ទន្ទឹងរង់ចាំអ្វីមួយហើយដោយកាលពីខ្ញុំនៅរៀនអញ្ចឹងខ្ញុំរៀន12ឆ្នាំបានទទួលបានសញ្ញាបត្របាក់ឌុបហើយខ្ញុំទន្ទឹងរង់ចាំមែនទែនតនាំតាបានវាឡើងយូរបានឡើងយូរហើយខ្ញុំក៏បានទន្ទឹងរង់ចាំ4ឆ្នាំទៀតតរំទៅចប់ថ្នាក់បរិញ្ញាបត្រហើយទន្ទឹងរង់ចាំ2-3ឆ្នាំទៀតតនាំនឹងចប់ថ្នាក់អនុបណ្ឌិតហើយក៏ទន្ទឹងរង់ចាំបន្តទៀតដែរចំពោះពេលវេលាទៅមុខទៀតដូច្នេះយើងសុទ្ធតែជាអ្នកដែលទន្ទឹងរង់ចាំដូច្នេះតើយើងទាំងអស់គ្នាតើពុកម៉ែបងប្អូនតើមានបានទន្ទឹងរង់ចាំដូចជាខ្ញុំដែរឬទេគឺរង់ចាំនគរឋានសួគ៌ពិភពលោកនេះគេតែងតែនិយាយថាពិភពលោកនេះគេតែងនិយាយថាគ្មានទេនគរឋានសួគ៌បាទគ្មានទេនគរឋានសួគ៌ពីព្រោះគេថានៅលើចក្រវាលនេះគ្មានតែពុកម៉ែបងប្អូនខ្ញុំសូមបញ្ជាក់ពុកម៉ែបងប្អូនដើម្បីឲ្យពុកម៉ែបងប្អូនបានយល់អ្វីដែលវិទ្យាសាស្ត្របាននិយាយមិនទាន់ជាការពិតនោះឡើយទេពីព្រោះវិទ្យាសាស្ត្រមិនទាន់បានធ្វើដំណើរកាត់ផុតកាឡាក់ស៊ីដែលមាននៅលើផែនដីនេះផងយល់ទេបងប្អូនព្រះបន្ទូលព្រះបានប្រាប់ថាឋានសួគ៌គឺនៅឆ្ងាយពីផែនដីគ្មានអ្នកណាអាចទៅបានទេដូច្នេះវិទ្យាសាស្ត្រដែលនិយាយថាមិនទាន់មានឋានសួគ៌ក៏គេអត់ទាន់ហ៊ានប្រកែកថាមានអត់មានដែរពីព្រោះអីវិទ្យាសាស្ត្រមិនទាន់បានទៅផុតកាឡាក់ស៊ីនៃផែនដីឡើយនៅឡើយទេបាទនៅទាន់មិនទាន់ទៅផុតទេអញ្ចឹងមិនទាន់មានភស្តុតាងនិយាយថាអត់មានឋានសួគ៌នោះទេដូច្នេះឋានសួគ៌ត្រូវតែមានតើឋានសួគ៌ពិតប្រាកដនោះនឹងទៅជាយ៉ាងណាទៅបាទយ៉ាងណាទៅវិញតើឋានសួគ៌ពិតប្រាកដយ៉ាងណាទៅមានមនុស្សជាច្រើនមានមនុស្សអ្នករស់រៀនអ្នកធ្វើវិធីជាច្រើនដែលពួកគេចង់បានទៅឋានសួគ៌ហើយពួកគេដឹងគេថាមានផ្លូវទៅឋានសួគ៌តែអ្វីដែលគេនិយាយនោះមិនមែនជាការពិតទេយើងតោះគ្នានឹងមើលឃើញនៅក្នុងកូនសោពិសេសមួយគឺព្រះគម្ពីរដែលបានផ្ដល់ទៅឋានសួគ៌មានមនុស្សជាច្រើនគេគិតថាពួកគេអាចនឹងទៅកាន់ឋានសួគ៌ពួកគេដឹងអំពីផ្លូវទៅឋានសួគ៌តែពុកម៉ែបងប្អូនហើយព្រះគឺជាកូនសោនោះឯងព្រះគឺជាអ្នកដែលផ្ដល់ឲ្យយើងតោះគ្នាទៅកាន់នគរឋានសួគ៌ពួកឯងធ្លាប់បានទៅបន្ទប់នេះមួយទេបន្ទប់សន្តាគារនេះមានសន្តាគារមួយនោះបន្ទប់កូនសោមានតែមួយឯងមេសោគេហ្នឹងមេសោហ្នឹងគឺបានន័យថាបន្ទប់គ្រប់បន្ទប់មេសោហ្នឹងគឺអាចចាក់បានគ្រប់បន្ទប់តែម្ដងបាទកូនសោគឺមានតែមួយបាទពិសេសមែនទែនដូច្នេះប្រៀបដូចគ្នាមនុស្សយើងជួនពេលខ្លះទៅយើងទាំងអស់គ្នាមិនមានផ្លូវទៅឋានសួគ៌ច្រើនតែសោមានតែមួយឯងទ្វារមានច្រើនណាស់អ្នកខ្លះគិតថាទៅតាមទ្វារនេះខ្លះគិតទៅតាមទ្វារនោះតែសោគឺមានតែមួយទេហើយអ្វីទៅជាសោគឺព្រះគម្ពីរនេះឯងគឺជាកូនសោព្រះបន្ទូលរបស់ព្រះឯងគឺជាកូនសោដែលនាំយើងទាំងគ្នាទៅកាន់នគរឋានសួគ៌យើងមិនបាច់ចាំបាច់ធ្វើអប៉ូឡូទេប្រហែលថ្ងៃមុននេះនៅអារ៉ាប់គេបានបង្ហោះអប៉ូឡូរបស់គេយានអវកាសគេមួយទៅកាន់ឯភពព្រះអង្គារជាមោទនភាពរបស់គេទី1ដែលគេបានឆក់ទៅដល់ភពព្រះអង្គារហើយគេថាគេនឹងទៅដល់ថ្ងៃទីប្រហែលនេះហើយហើយគេនឹងត្រឡប់មកវិញដូច្នេះយើងទាំងគ្នាមានព្រះយើងមិនបាច់ចាំបាច់ធ្វើអប៉ូឡូទេគឺយើងមានព្រះគម្ពីរព្រះគម្ពីរនេះហើយគឺជាយានរបស់យើងដែលយើងទាំងគ្នាទៅកាន់នគរឋានសួគ៌ដែលវិទ្យាសាស្ត្រកំពុងតែប៉ហើយកំពុងតែធ្វើដើម្បីទៅដល់ដូច្នេះយើងនឹងគិតធ្វើថាព្រះគម្ពីរនឹងផ្ដល់អ្វីដល់យើងតើព្រះគម្ពីរជាអ្វីសូមបានទងព្រះគម្ពីរពេត្រុសខ្សែទី2ជំពូក1ខ19ពេត្រុសខ្សែទី2ជំពូក1ខ19ហើយយើងខ្ញុំមានពាក្យទំនាយដល់ពិតជាងដែលគួរឲ្យអ្នករាល់គ្នាយកចិត្តទ
ุกดาตามโดยจะตามจึงเกียงได้พลื้นเราตีงงงึดตัวแต่ไงพลื้นหลังหายกายปรกเรียหลังขนมจัดเนี่ยรอขณีประคมปีบานไปปอนเนื้อท้าอยู่นู้นไปนี่ปกอันพ้นได้สตาร์ประมันตู้ขยงขยงมีนเปียตุ่มนี่ดอกปะเชียงได้กู้อันเนี่ยรอขณีได้ยกจัดตุกดาตามโดยจะตามจึงเกียงได้พลื้นกรุงตีงงงึดตัวแต่ทั้งไอ้บันผืนหลังคือประกอบปีนี้ฮะได้จีบเปียตมนี้ได้พัดดอกไอ้พวกไม้บองปอนตอกนี้บันยุลอมปีประกอบบรรทูดอกเปรียประกอบปีนี้ไอ้คือจีก้นเศร้าได้ทั่วไอ้พวกไม้บองปอนไอ้ตกดอลนกูทานสุบานตกดอลนกูทานสุบานยื่นตอกนี้ไปให้จีมีการพิจารณาบันทึกได้ท่าประกอบปีนึงได้น้อมยื่นตอกนี้ต่อการนกูทานสุตาประกอบปีนึงคือจีเอาไว้ต้องบันน้อมมันดูยื่นต่อการนกูทานสุไว้ตาทานสุโนตีนาโดยเช่นไอ้หายยื่นตอกนี้หนึ่งสไปยุลท้าประกอบปีจีโกนเศร้าบอกประกอบปีจีวัดโทษได้น้อมยื่นต่อออกเนี่ยต่อการนกูทานสุบานโดยเช่นไอ้นี่คือจีเอาไว้ได้ประบันตูประอังบานสมได้บ่าวยื่นสำลังเบอร์ต้องประกอบปีวิบวรณะจิมปุกมาเพย์มุ้ยขอมุ้ยสุบาตัวประกำปีวิบูรณะจำปุกมาภัยมุ้ยขอมุ้ยรู้ขยมเคยพัฒนาทำไมหนังพันใดทำไมบัดพัฒนาหมดหนังพันใดหมดบานกันร้องบัดต่อหายก็ขมิ้นสมดติดเลยขอปีหาอยู่ห่างขยมก็เคยที่กรองบอร์สต์ที่ที่กรองเยรูซาเล็มทำไมเจ้าปีทานซัวมองอัมพีเปรียตะตายโดยเชื่อประปุนทมองทำไมแต่งครูนตัวใดประกำปีปรับยืงลูกอยู่ห่างบานสำลังเคยตีกรงเยรูซาเล็มทำไมบานเคยตีกรงดอสสะอาดลูกบานเคยพัตไม่ทำไมหนึ่งแผ่นใดทำไมลูกทับพัตไม่มุนบานกันลองบัดเตาหนึ่งยื่นมอกตะไตโดยเชี่ยประปุนทองทำไมมีในทำไมปกมาบนประปุนทองทำไมคือมีในทาไตครูนมอกสะอาดมองมันเชี่ยจิตีโมตนาพอยื่นสำหรับเนี่ยเซิงเกมเนี่ยกาเกมมันโมตนาได้ไตยื่นเนี่ยกานั่นคือโมตนาพีบริษัทแต่เคยเนี่ยประปุนไตครูนสะอาดไงกาหนึ่งบาดกราบไงกามันสะอาดหนึ่งดังแต่ไงกาสะอาดแต่เป็นของพี่ปราบพี่ท่าพี่โดยเชี่ยประปุนทองทำไมคือมีในทาไตครูนอย่างสะอาดได้ยื่นตัวออกนี้นึงตัวออกนี้พิจารณาอังพีจำนวนกี่ลายหนึ่งโดยใช้เปรตกัมปีบานปราธานลูกโลกบานเคยกรองเยโรสลัมทำไมอันนั้นเปรตกัมปีกิจการเปรตกัมปีกิจการที่ปุกใบคอมาเผยกิจการที่ปุกใบคอมาเผยหายเอาตรงบานจัดเปรตองนู่ได้บานดำเราตกเฉียบมุดมอกไอเนี่ยรอกนี้คือจีเปรตยิสุกรีได้ทานซัวคอมาเผยมุ้ยได้ทานซัวเต้าตัวตัวดอกราบดอกเครียตังรบบอกแต่งอ๋อหลังวิ่งได้เปรียบานมีบรรทุลปราบปีเกลียนุดาวสามมอดในปุฮาระบอสตบตรงตังปีโบราณบอกเปรียกมปีบานพรับยืงอมปีท้าเปรียองเปรียซูกรีนี่ไอ้คือจีเปรียได้บานดำเราตกได้ทานซูตุลตังดอนอกอลเปรียซูคือจีเอาไว้เปรียซูปองคือจีสไลค์นอไอนโกทานซูปองคือจีเปรียได้ยืงมอกดำใบหนึ่งหลงดอกดอกยืงดอกนี้ไอรุ่ยพอดปีบาปจีเปรียเปรียซูกรีนี่ไอ้ได้หนึ่งซ้อนในยาโยปุกไม้บองปองตกันนโกทานซูพระเยซูบานสอนในยาอย่างฉบับพระเยซูบานสอนในยาอย่างเฉลี่ยท้าปกไม้บองปูนเหมือนไอ้หนึ่งตกบานตะโกทานสู่ได้เหลือกึกหน้าปกไม้บองปูนมันตกตามระยะพระเยซูคริสต์ยิ่งพระเยซูคริสต์คือจีบเล้าได้น้อมยื่นตอกนี้ตกการตะโกทานสู่นี่คือจีเอาไว้ได้ปรองบานสอนในยายื่นสมรู้สู่รัฐาตาปรองหนึ่งทั่วเอาไว้ปรองหนึ่งปรองปรองตาปรองหนึ่งสถาปนาเอาไว้หลังวิ่งนอเปได้พระเยซูยื่นหมอกหนูตาปรองสถาปนาเอาไว้หลังวิ่งปกไม้บองปูนจำบานเนี่ยนอเปได้ปกมาได้ดังพอยื่นหมอกแผ่นใดนอแผ่นใดตัวบงคือกอดนกครองตีนะคือกอดบานนกครองซูนฉบายได้ซูนฉบายได้มีแหลกหนาอย่างไม่เป็นกับปีบานปอนเนี่ยคือสระสะอาดมีเตนมีตึกมีซูนมีสัตมีไอ้ได้เมื่อเท่ากูรอจ่อทำดองให้ปุกกอดบานรุ่นนกอย่างมีดีดีบานดีดีนกตีนุหายมาได้ยืงกอดบานลงครูนตัวครองอำเภอบาบให้กอดบานบ่อเดือพบแผลดังเขาเต่าเต้าดูเช็คกอดก็จับดาวมีอำเภอบาบให้เปรียบบานบันเดงกอดเฉ่งปีครองซูนฉบายได้นู่เต้ายืงบัดบองไอ้กี้ยืงบัดบ้องซูนชบาดอลอยืงบัดบ้องตีรุมนู่ดอรุมมณีระบอยืงตามรุยะกามันสระบังกอเปรระบอเอวาชิมาได้ระบอยืงดูชนะยืงบัดบัดบ้องปีเปนุไอยืงบัดลุงคลุนตัวขนมอำเภอบาปจับปีเปนุไอเมาหายยืงเมื่อต่อเปรกัมปีร่มยุบปุกบมวยขอดับปมวยร่มยุบปุกบมวยขอดับปมวยตาเนี่ยรอคเนียมันดังเตือไอทาเนี่ยรอคเนียประกอบคลุนตัวทั่วจีบบ่าวบมร้านสับตามจะวายนะนู่เนี่ยจีบ่าวบ่มราเราบอกจะวายหนูเองประคมปีประคมปีทำบัตรสั้นจีเนี่ยเองบ่มราจะวายนะเนี่ยเองมิดจีโกนเจ้าเราบอกจะวายหนูเองเอาปุ๊บมาได้ดามประยืงดามเอวากอดมิดกอดบ้านบ่มราเราจะวายนะกอดสลับบังกอดจะวายนะประคมปีกอดกอดสลับเอ๋
ាត់អត់ស្ដាប់គាត់នោះទេគាត់អត់ស្ដាប់ព្រះនោះទេតែគាត់បានស្ដាប់ទៅទៅណាគាត់បានស្ដាប់ទៅលើលោកអីគេស្ដាប់ទៅតាមអរិយវិញដែលគាត់គិតថាអរិយហ្នឹងវានិយាយមកវាពិតជាជាងព្រះអញ្ចឹងហើយបានជាខព្រះគម្ពីរកិច្ចការជំពូក3ខ20សម្ដែងប្រាប់យើងថាហើយដែលឲ្យទ្រង់បានចាត់ព្រះអង្គនោះដែលបានតម្រូវទុកម្នាក់រាល់គ្នាគឺជាព្រះយេស៊ូវគឺឋានសួគ៌បានចាត់ព្រះយេស៊ូវគ្រីស្ទមកដើម្បីយើងទាំងអស់គ្នាដើម្បីនឹងទទួលយើងទាំងអស់គ្នាដើម្បីតាំងនគររបស់ព្រះអង្គឡើងវិញនេះគឺជាអ្វីដែលជាពាក្យទំនាយហើយយើងមើលថាតើព្រះបានផ្ដល់សេចក្តីសន្យាអ្វីសម្រាប់យើងទាំងអស់គ្នាតើព្រះបានសន្យាអ្វីសម្រាប់យើងទាំងអស់គ្នាយើងសូមមើលទៅក្នុងព្រះគម្ពីរលោកុត្តរចំពុក3ខ15សូមបើកទៅព្រះគម្ពីរលោកុត្តរចំពុក3ខ15បាទទុកសិនណាកុំអាចរាប់លោកុត្តរចំពុក3ខ15អញនឹងធ្វើឲ្យឯងហើយនឹងស្ត្រីគឺទាំងពូជឯងនិងពូជនាងមានសេចក្តីខ្មាំងនឹងគ្នាបាទពូជនាងនឹងកាន់ក្បាលឯងហើយឯងនឹងចឹកកែងជើងគេនេះគឺជាពាក្យសន្យាដែលព្រះបានប្រទានដល់លោកអាដាមនិងនាងអេវ៉ាដែលលោកអាដាមនាងអេវ៉ាបានទទួលស្អីសន្យានេះពីព្រះព្រះគម្ពីរប្រើពាក្យថាអញនឹងធ្វើឯងគឺពូជនាងនឹងមានស្អីខ្មាំងនឹងគ្នាពូជនាងនឹងកិនក្បាលឯងហើយឯងនឹងចឹកកែងជើងគេនេះគឺជាអ្វីដែលព្រះយេស៊ូវបានសន្យានៅក្នុងកំឡុងពេលដែលព្រះអង្គប្រទានទៅដល់មនុស្សទាំងអស់ព្រះមានបន្ទូលថាព្រះអង្គនឹងផ្ដល់ស្អីសន្យាមួយគឺព្រះអង្គនឹងយាងមកសុគតទៅលើឈើឆ្កាងហើយអរិយនឹងចឹកព្រះអង្គនឹងគឺមានន័យថាព្រះអង្គទៅឆ្កាងនោះគឺជាការចឹកហើយកិនក្បាលអរិយគឺនៅពេលដែលបំផុតកលព្រះអង្គនឹងបំផ្លាញអរិយនោះឯងគឺជាស្អីសន្យាថាអរិយមិនអាចឈ្នះព្រះអង្គបានទេនេះហើយគឺជាមហាវិវាទចាប់ផ្ដើមមានយ៉ាងខ្លាំងចាប់ពីពេលនោះឯងគឺឯងគាត់នៅក្នុងខព្រះគម្ពីរនេះយើងឃើញតាមមហាវិវាទរវាងអំពើអាក្រក់នឹងកើតឡើងបាត់ហើយជាមួយយើងទាំងគ្នាយើងមើលទៀតថាក្រោយពីនឹងមកមានកាលឡើងពុបែពោតបាបចាប់ដើមចម្រើនកាន់តែច្រើនឡើងដោយសារតែយើងបានចោះចូលជាពោះរៈបាបបានចម្រើនឡើងយ៉ាងខ្លាំងលោកកបាត់ជំពូក6ខ5ព្រះយេហូវ៉ាទ្រង់ឃើញថាការអាក្រក់របស់មនុស្សបានចម្រើនជាច្រើនឡើងនៅភពនៅលើផែនដីហើយអស់ទាំងគំនិតក្នុងចិត្តគេក៏សុទ្ធតែអាក្រក់ជានិច្ចដូច្នេះនេះក្នុងសម័យលោកអេវ៉ាលោកណូអេមនុស្សក៏ចាប់ដើមប្រព្រឹត្តអាក្រក់ពួកគេចាប់ដើមពោពេញទៅដោយអំពើបាបពួកគេពោពេញទៅដោយអំពើបាបនេះហើយទៅព្រះជាម្ចាស់ប្រងធ្វើអីព្រះអង្គបានបន្លិចពួកគេដោយសារទឹកចំនួននឹងក៏បំផ្លាញគេចោលទៅឃើញទេចាប់ដើមនិយាយយើងចុះចូលនៅអំពើបាបដូចនេះអំពើបាបនឹងកើតឡើងព្រះក៏នឹងបំផ្លាញពួកគេចោលបងបាទយើងមើលបន្តទៀតនៅក្នុងលោកកបាត់ញំពុក12ខ1ចូលឯងចេញពីស្រុកពីញាតសន្តាននិងពីផ្ទះឪពុកឯងទៅនៅឯវាលដែលអញនឹងបង្ហាញឯងចុះខពីអញនឹងបង្កើតនគរមួយយ៉ាងធំពីឯងអញនឹងឲ្យពូដល់ឯងទាំងលើកឈ្មោះឯងជាធំផងឯងនឹងបានធ្វើជាទីបញ្ចេញពូដល់មនុស្សទាំងឡាយនៅពេលនោះពួកបងប្អូនមានបីកាលឡើងគឺព្រះជាម្ចាស់ព្រះអង្គបានរើសលោកអីគេលោកអាប់រ៉ាហាំលោកអាប់រ៉ាហាំគឺជាអ្នកដែលព្រះអង្គបានរើសហើយព្រះអង្គបានហៅលោកចេញពីញាតសន្តានរបស់លោកដើម្បីឲ្យពួកគេគាត់ទៅកាន់ទឹកដីសន្យារបស់ព្រះដែលព្រះសន្យាថាព្រះអង្គនឹងប្រទាននគរមួយយ៉ាងធំដល់លោកអាដាមឲ្យលោកអាប់រ៉ាហាំនៅព្រះគម្ពីរហេប្រឺជំពូក11ខ9ហេប្រឺជំពូក11ខ9ដោយសារសេចក្តីជំនឿនោះលោកបានស្នាក់នៅក្នុងស្រុកដែលទ្រង់បានសន្យាឲ្យដូចជានៅប្រទេសដទៃក៏នៅតែក្នុងទ្រសាលជាមួយនឹងអ៊ីសាហើយនឹងយ៉ាកុបជាអ្នកគ្រងសេចក្តីសន្យាដដែលទុកជាមរតកជាមួយគ្នាពីព្រោះលោករងចាំក្រុងមួយដែលមានឫសជញ្ជាំងដែលព្រះទ្រង់ជាអ្នកគូហើយជាជាងសង់ព្រះគម្ពីរបានពិពណ៌នាសូម្បីតែពួកអាយកោយើងក៏កំពុងតែរងចាំក្រុងដ៏ឧត្តមនោះផងដែរលោកអាប់រ៉ាហាំក៏កំពុងតែរងចាំស្រុកដ៏ឧត្តមនោះរហូតដល់សម័យរបស់យើងទាំងគ្នាពួកហោរ៉ាក៏សុទ្ធតែជាអ្នកដែលកំពុងតែរងចាំក្រុងដ៏ឧត្តមក្រុងដ៏រីករាយទីស្ថានដ៏រស់នៅដ៏មានសុភមង្គលនោះដែរដូចជាយើងទាំងអស់គ្នាអញ្ចឹងបានប្រធានបទយើងនិយាយថ្ងៃហ្នឹងនិយាយពីអីគេនិយាយពីអីគេបងប្អូនតើប្រធានបទយើងនិយាយពីអីគេគឺការល្អនឹងមកដល់ក្នុងពេលខាងមុខគឺយើងទាំងអស់គ្នាកំពុងតែរងចាំការល្អនេះកំពុងតែកើតឡើងក្នុងពេលខាងមុខនេះឯងឃើញទេបងប្អូនអញ្ចឹងយើងទាំងអស់គ្នាពិគ្រោះពីប្រធានបទហ្នឹងអញ្ចឹងហើយបានជាយើងទាំងអស់គ្នាទាំងពួកហោរាទាំងពួកស្ដេចទាំងពួកចាស់ពីបុរាណក៏កំពុងតែរងចាំដូចជាយើងទាំងគ្នាកំពុងរងចាំការល្អគឺចាំរងចាំស្ថានសួគ៌ដែលនឹងមកវិជាសាស្ត្រក៏គេមិនចាំព្រះទេគេរោដោយខ្លួនគេតែមិនបានជោគជ័យតែព្រះអង្គឲ្យយើងទាំងគ្នារងចាំព្រះគម្ពីរគឺជាកូនសោឲ្យយើងទាំងគ្នាស្វែងរកនគរឋានសួគ៌អញ្ចឹងតើចម្ពោះនៃស្អីជំនឿនៅក្នុងហេប្រឺចម្ពោះ11បានពិពណ៌នាយ៉ាងដូចម្ដេចអំពីស្អីជំនឿតើស្អីជំនឿជាអ្វីសម្រាប់យើងទាំងគ្នានៅពេលដែលយើងកំពុងរងចាំនេះព្រះគម្ពីរហេប្រឺចម្ពោះ11ខ13ហេប្រឺចម្ពោះ11ខ13
ពួកអ្នកទាំងនោះបានស្លាប់ក្នុងសក្តិជំនឿអត្តទួលសក្តិដែលបានសន្យាទាំងប៉ុន្មានទេតែគេបានឃើញពីចម្ងាយហើយក៏ទទួលកំណប់ដែរខដល់6តែឥឡូវនេះគេសង្វាតចង់បានស្រុក1ដល់ប្រសើរជាងគឺខាងស្ថានសួគ៌វិញបានជាព្រះទ្រង់គ្មានស្អីខ្មាស់ដោយគេហៅទ្រង់ជាព្រះនៃគេនោះឡើយតបិតទ្រង់បានរៀបចំទីក្រុងឲ្យគេហើយនេះគឺជាព្រះគម្ពីរដែលបានសន្យាឃើញទេដូចខ្ញុំបាននិយាយជាមួយបងប្អូនទាំងពួកចាស់ចាស់ ឯងយកយើងគាត់បានស្លាប់ក្នុងស្អីជំនឿតែពួកគាត់អត់បានទទួលបានសេចក្តីសន្យាអំពីក្រុងដកដំទេតែយើងតោះគ្នាកំពុងរស់នៅគឺយើងចង់បានមែនទេតែយើងខំជឿព្រះដើម្បីអីគេពុកម៉ែបងប្អូនយើងជឿព្រះកំពុងតែចង់បានស្រុកដកអត់ដំយើងកំពុងតែចង់បាននគរឋានសួគ៌នោះឯងឃើញទេព្រះនៅប្រទានឲ្យយើងហើយយើងតោះគ្នាកំពុងតែរងចាំយើងរត់ថ្ងៃយើងកំពុងតែរងចាំយើងអត់ខ្មាស់ដោយសារតែយើងតោះគេហៅយើងថាយើងជាកូនព្រះនោះទេពីព្រោះយើងតោះគ្នាន
ឹងឯងទើបយើងបានមកព្រះពីព្រោះអីយើងប្រាថ្នាចង់បានស្រុកដកឧត្តមរបស់ព្រះជាម្ចាស់មែនទេបងប្អូនបងប្អូនអរគុណយើងសុទ្ធតែចង់បានបាទអញ្ចឹងហើយបានជាព្រះគម្ពីរបានប្រាប់យើងអញ្ចឹងយើងនឹងមើលទៅក្នុងព្រះគម្ពីរអេសាយជំពូក65ខ17អេសាយជំពូក65ខ17ត្បិតមើលអញនឹងបង្កើតផ្ទៃមេឃថ្មីហើយនឹងផែនដីថ្មីឯរបស់ពីមុនពីមុននោះនឹងគ្មានអ្នកណានឹកចាំទៀតក៏មិនដែលចូលទៅក្នុងគំនិតឡើយបាទនេះគឺជាអ្វីដែលព្រះបានផ្ដល់ឲ្យលោកអាប់លោកអេសាយបានឃើញអំពីក្រុងយេរូសាឡិមថ្មីយើងមើលទៅក្នុងអេសាយដដែលចំពោះ65ខ17ទៀត65ខ17ឯរបស់ពីមុនពីមុននោះនឹងគ្មានអ្នកណានឹកចាំទៀតក៏មិនដែលចូលទៅក្នុងគំនិតឡើយខ18នៅក្នុងស្រុកឯងនឹងមិនដែលឮនិយាយពីសក្តីច្រឡោតទៀតឬពីការរឹបជន់ឬពីការបំផ្លាញនៅក្នុងព្រំដែនឯងឡើយគឺឯងនឹងហៅកំផែងឯងថាសក្តីសង្គ្រោះហើយទ្វារឯងជាសក្តីសរសើរនេះគឺជាអ្វីដែលព្រះបានបង្ហាញទៅដល់លោកអេសាយឃើញអំពីទិដ្ឋភាពនៃក្រុងនៃទីក្រុងយេរូសាឡិមថ្មីអំពីឃើញពីផែនដីថ្មីនិងផ្ទៃមេឃថ្មីឃើញពិភពលោកថ្មីដែលព្រះនឹងប្រទានឲ្យយើងដែលយើងបានបាត់បង់នៅក្នុងសម័យលោកអាដាមនិងអេវ៉ាដូច្នេះព្រះគម្ពីរបានពិពណ៌នាព្រះគម្ពីរបានប្រាប់យើងយ៉ាងច្បាស់បងប្អូនបងប្អូនទាំងគ្នាឃើញទេយើងទាំងគ្នាកំពុងតែទន្ទឹងរង់ចាំមានពិតមែនព្រះបានបង្ហាញដល់ហោរ៉ាអេសាយបានឃើញតែហោរ៉ាអេសាយមិនទាន់បានទៅទេគាត់បានស្លាប់ក្នុងស្អីជំនឿតែយើងទាំងអស់គ្នាក៏កំពុងតែរងចាំដូចគ្នាផងដែរយើងកំពុងតែរងចាំដូចគ្នាផងដែរព្រះគម្ពីរអេសាយជំពូក11ខ6អេសាយជំពូក16ខ1នៅគេនោះឆ្កែព្រៃនឹងនៅជាមួយនឹងកូនឈាមឯខ្លារខិននឹងដេកនៅជាមួយនឹងកូនពពែហើយកូនក្មេងតូចតូចជាអ្នកគង់វាលវាឃើញទេតើនៅទីនោះមានសភាពដូចម្ដេចបងប្អូនបងប្អូនព្រះគម្ពីរប្រាប់ថានៅទីនោះឆ្កែព្រៃនឹងនៅជាមួយនឹងកូនជាមានន័យថាវាគ្មានអំពើបាបគ្មានការខំគ្មានការឈ្លោះប្រកែកគ្មានអ្វីទាំងអស់នៅទីនោះគឺមានតែសេចក្តីសុខដូចជានៅក្នុងសួនច្បារឯដែនដែលយើងបានបាត់បង់ពីដើមនោះចឹងព្រះគម្ពីរប្រាប់ចឹងគឺជាទីមនោរម្យវាផ្ទុយនឹងទស្សនៈដែលយើងកំពុងតែមានបងប្អូនកំពុងតែផ្ទុយទស្សនៈរបស់អ្នកខ្លះជឿប្រពុតថានៅឋានសួគ៌នឹងគឺមានបាបបាទតែព្រះគម្ពីរបានមករៀនថាឋានសួគ៌អត់មានបាបនោះទេហើយបពុតសំដែងថាមានរੂកមានទុកចឹងឋានសួគ៌មានរੂកគឺមានទុកចាំអត់ចង់ទៅឋានសួគ៌ចង់ទៅនិព្វានងាប់វិញទៅវាស្រួលជាងអត់មានបាបឃើញទេតែព្រះគម្ពីរបានពោលនេះថាឋានសួគ៌របស់ព្រះគ្រីស្ទគឺគ្មានបាបទេឃើញទេព្រះគម្ពីរប្រាប់វាថាម៉េចឆ្កែព្រៃនៅជាមួយឈាមបាទកូនក្មេងជាអ្នកអីគេកូនក្មេងជាអ្នកគង្វាលវាគង្វាលសัตว์កាចសាហាវតោក្បីឯណាបងប្អូនអញ្ចឹងមានន័យថាម៉េចអត់មានអំពើបាបដល់មានអំពើបាបវាអត់មានការខំអត់មានការឈ្លោះប្រកែកគ្នាទេវាខុសពីអ្វីដែលប្រពុតបរិញ្ញថាមានរੂកមានទុកទៅឋានសួគ៌ក៏មានទុកដែរយើងបានម្នាក់ម្នាក់អត់ចង់ទៅឋានសួគ៌ទេអ្នកជឿប្រពុតចង់ទៅនិព្វាននិព្វានបែរទៅស្លាប់ប្រពុតព្រះចង់ក្រៅបំផ្លាញឲ្យស្លាប់មែនបងប្អូនណាអត់មានកើតទេស្លាប់បំផ្លាញបងតែម្ដងក្លាយទៅជាផេះផង់តែម្ដងហើយចង់ក្រៅទៀតអញ្ចឹងគេចង់បានតោះផេះផង់ហ្នឹងគេអត់ចង់ទៅឋានសួគ៌ទេតែសូមជម្រាបថាឋានសួគ៌របស់ព្រះគ្រីស្ទគ្មានបាបដូចឋានសួគ៌ប្រពុតនោះទេបាទយើងទាំងអស់គ្នាទៅយល់ឡើយហ្នឹងនៅព្រះគម្ពីរអេសាយជំពូក33ខ24ឯពួកអ្នកដែលនៅក្នុងក្រុងគេនឹងមិនថាខ្ញុំធ្វើឈឺទៀតឡើយអត់មានការឈឺទេបងប្អូនអត់មានការបបាក់អូខ្ញុំឈឺថ្មិញដូចបងមកព្រឹកមិញឈឺថ្មិញអូខ្ញុំឈឺដៃខ្ញុំឈឺជើងខ្ញុំគ្រុនខ្ញុំផ្ដាសាយអត់មានទេព្រះគម្ពីរប្រាប់ថានៅទីនោះនឹងគ្មានការឈឺទេអេសាយជំពូក35ខ5គ្រានោះភ្នែករបស់មនុស្សខ្វាក់នឹងបានភ្លឺឡើងអត់មានមនុស្សខ្វាក់ទៀតខ្វាក់ក៏ត្រូវតែភ្លឺដែរនៅនគររបស់ព្រះអង្គបាទ
เอสายยมพุกสามสิบแปดข้อแปดระดับหายตรวจเจอระบบมนุษย์ทลังหนึ่งลืออัดมีนทลังเตนเอาตะโกปองคือลือตั้งออกนี่เอสายยมพุกสามสิบแปดข้อแปดมวยเกลียนโนปูมนุษย์ควันหนึ่งโลดโดยจิประอัดมีนแฟงควงไอต่อตัวทีตีคือจิตทานดอกรบมันเนี่ยเปรียบบานประเทศไอสันยาอย่างโดยเช่นไหนยมเยื่อเรื่องมนุษย์ควันทลังที่พวกมามนุษย์ควันหนึ่งติดพวกไม้บางพวกทรมานเคยตามบันไดสังคมไหมโลกมันเนี่ยนึกว่าจะครูบังเรียนคางการเลือกตัวจัดนั่นนะได้ปีกาได้ประมาณพงเคยเนี่ยปีกาได้ปีกาชื่อก็ตอนนอตอนนั้นนะบาทกอดคือชีกองคู่กงวิลให้ชงเอาการหมอกการหมอกการหมอกกอดได้กอดจึงให้มาได้จะปุ๊บคู่กงวิลไอ้คู่กงวิลให้ชงเอาเธอมาเอาไปไอ้เกย์สบายจึงเป็นดาววิลก็สู้ล้วนกีธาใครคือมาวิปได้คือมาวิไอ้ให้เราไปนั่งกวาดนั่งทมลังกวาดตะเลไม่เคยไม่กี่บาปกวาดเนาะกวาดพิจิมสำหรับลุ่นกวาดพิจิมแล้วก็เทิมมาเจ๋ออัดตึกอ่างสกีกับมีนอ่างนึงกูกวาดบักต่อยเป็นกวาดพิจิมจมูกตกน้องน้องดำใบไอ้กวาดลุงน้องน้องอัดหายละกันเลยนะแต่เอาไว้การล้างคือไปได้เราจะอัดสำหรับกวาดเราจะอัดสำหรับเดียดกวาดย่อมเลยซาแต่กวาดวิการมาวิเข้าเกย์ว่ายังชอบเคยยังนำลายยังโกมันนะแต่เชิงกวาดบักกับปีลื่นยังได้ยังเดียดอาจืดนะสาวก็ถลอกปลาเอ้านะอาจืดนะพลับเลื่อนยืงยืงติดบ้านไอ้กองคู่กองวิ่งให้มาไปใส่ให้มาได้น้องกับปุ๊กน้องคู่แบบบ้าจัดมันเต้นยุ่มทำมันดังทำเมาไปไอ้กี้บ้านโกนน้องวิ่งเต้าเฉยจังบ้านตายน้องเปย์มวยกอดบ้านอ่านคอไปได้กับปีเนี่ยพวกไอ้พ่อน้องเปย์ได้กอดบ้านอ่านคอไปได้กับปีเนี่ยทัวไอ้กอดกันแต่เมียนจัดบุกยูหลังกอดอ๊อกสังคมน้องอยู่บนไอ้บุกกอดท่าน้องคือจ้องเขาไปได้ชื่อมันจานน้องมอกอดน้องเท้าบ้านชี้บอกกดสำลับคุณเอาไปในชีวิตประเดี๋ยวมันประกอบได้น้องไทยจังกล่าวโดยเฉพาะชีวิตบอกกดจับดามสองโปรกดจับดามเหม็ดรู้นู้นบันไดประเดี๋ยวต่อติดกดบ้านข้อไปกับปีนี้ไอ้แต่ทั่วเลือกตั้งจัดไอ้กดตั้งบันต่อยเงี้ยหนูเป้ได้ประเดี๋ยวเชื่อมันจ่ายยังเหมาะกดตั้งแต่ตัวบ้านชีวิตอย่างภาษาให้ปัจจุบันกดคือกับปูเนี่ยนะเลือกตั้งจัดคือจุ่มบนพิภพโลกกดเชื่อมันดูปีกาแต่กดเชื่อเนี่ยได้เลือกตั้งจัดคือไอ้กีรู้กดปะบ้าชิงกีพองนอกแต่กดเขาไม่รู้ขนมของชีวิตบ้านนี่คือเรื่องมวยจังคอไปกับปีนี้คือบ้านเลือกตั้งจัดออกพวกไม้มาโปนให้คงกลมปรำไปหนุ่มโกธานสู้บ้าป้องคือขมิ้นการชี้ชับตั้งเทียดที่ป้องนังเพราะยืนตอกนี่บ้านนังเพราะยืนตอกนี่ยืนมาต่อเทียดถึงห้องไปกับปีไอ้สายยิ่งพุกซานสปรัมคอแบบบุยระดับหายอันดานระบบมนุกโกกอหนึ่งชี้หลังอัดมีนมนุกโกเทียดที่นังโกระบบป้องคือเหม็ดปุกเกนังรีดีปุกเกนังชี้หลังไปกับปีไอ้สายยิ่งพุกซานสปรัมคอบุยตีราทานหายตีหัวไทยหนึ่งเมียนสุดได้อำนาจไอ้สมองสัตว์หนึ่งริกรีหายปาการิกลาดูจีกุลาบอัดเมียนตีหัวไทยอัดเมียนตีครีมกรองนู่นเต้คือเมียนแต่เพียบริกรีประมาณปอนสมองสัตว์ได้กระตักขมิ้นได้ดอกนั่นคือเปรกลายดูจีวิลปากาอย่างสะอาดนี่คือจีเอาไว้ได้เปรกอมปีบานปอนนี้อมปีตีกรองนู่นหายไอ้สายยิ่งพวกเขาสปรามเข้ามาพยมุ้ยบานปอนนี้ท้าเกลียนู่นมนุษย์นั่งซองเตะหายนั่งอาศัยนู่นผองก่อนนักดำจำการตั้งเปียงใบจู้หายหนึ่งบอหรือพบผ่อนได้ข้อมาภัยปีเกนึงมันสังรูดเมียนมันแดดเตี้ยอาศัยเนาหรือเกนึงมันสังรูดเมียนมันแดดเตี้ยอาศัยเนาหรือดำรูดเมียนมันแดดเตี้ยบอหรือพบผ่อนหนูลายแต่บัดอายุระบอหรืออันหนึ่งมันเว้นด้วยอายุในดาวเชื่อหายปู่เรือตั้งระบออันหนึ่งปราปรากาได้เกเทอร์จะยืนอยู่เต่าเป็นคนปีบ้านในปอนนี่อังปีเพียบดอสบายดีๆหน่อยหนึ่งกูทันซูยืนทัวยืนดำยืนโฮปท้อมาได้พวกไม่บางปอนไหนรีดีชีวิตได้ขมิ้นอำเภอบาปขมิ้นชีวิตได้ตัวรงกาบีนต่อตัวตีคือชีวิตมวยยังไปแซ่ไม่ติดมิ้นแม่กิสูขยมทาเจทางเจ้าบัตเตอร์ทานซัวบอริโพบอดประกอบปีไอ้สายปรับบัตเตอร์ทานซัวยำจังไอ้ซัวยำตัวไอ้ตัวบังยำหายอัดสลับพองนั่งเมนะชีวิตมันสลับต้องจำบัตยำตัวไอ้บัตประกอบปีปรับท่านเตาทานซัวยึดบอริโพบได้ขยมอัดดังแต่ปองมิงโกดาวไอ้กี้บ่าแต่ประมาณพวกนั้นทรวงมีอารมณ์ใช่ไหมมีอารมณ์แต่คุณไอ้ชายถ้าอัดเฮ้ยไว้ยำไหมให้ยำเลยบาทเยอะได้มีอารมณ์ถ้าช่วยไปได้ยังยำบ้านชายทราบแต่ยังจ้องยำไอ้สิ้นให้สู้แต่อัดเฮ้ยห่อนึกยำได้สู้ให้ได้จำยำบาทมีได้มีอารมณ์นึงไอ้บาทได้มีอารมณ์ยมมีอารมณ์คนไหนช่วงไงครับยกบ้านชายใต้ขวดมีอ่ะวันอ่ะกับไปกับปุ๊กใส่นั่งจึงใช้จ้องยำวิ่งสิ้นไปเปิดแต่ยกล้างหลบเด็กตะปีไอ้ไอ้บ้านชายใต้ยกล้างเด็กตะปีมีบาทได้โฮปไลเชอร์ไอ้ไปเลยทีบายยัยบายชายเถอะได้โฮปไอ้นมไอ้ไปเลยทีเด้อันนั่งมาได้ทายชายได้ทายได้มันเอาแต่โฮปทียังจะได้จังโฮปเยอะไปอัดตอนไหนกับไปให้จะโฮปเลยนั่งมีไอ้ไง
តែសួរតែយើងអត់ហូបវាបានអត់ហូបក៏បានព្រោះយើងបាយឆ្អែតហើយមែនទេដូចគ្នាប្រហែលជានគរឋានសួគ៌ដូចគ្នាយើងឆ្អែតយើងអត់ស្លាប់មែនតែយើងគាត់ថាជាហូបទៅវាអត់មានទៅជាបញ្ហាអីមែនទេនេះគឺជារឿងមួយដែលយើងអស់គ្នាគឺព្រះគម្ពីរប្រាប់ថានៅនគរឋានសួគ៌គឺយ៉ាងដូចនេះឯងហើយនៅក្នុងព្រះគម្ពីរអេសាអ៊ីជំពូក66ខ22 66ខ22ត្បិតផ្ទៃមេឃថ្មីនិងផែនដីថ្មីដែលអញនឹងបង្កើតឡើងនោះនឹងស្ថិតស្ថេរនៅចំពោះអញជាយ៉ាងណាព្រះយេហូវ៉ាទ្រង់បានមានបន្ទូលថាពូជឯងពូជពងរបស់ឯងនឹងឈ្មោះឯងរាល់គ្នាក៏នឹងស្ថិតស្ថេរនៅយ៉ាងនោះដែរខ23គ្រានោះនឹងកើតមានដូចថាចាប់តាំងពីថ្ងៃចូលខែ1ដរាបដល់ថ្ងៃចូលខែ1ហើយពីថ្ងៃឈប់សម្រាក1ដរាបដល់ថ្ងៃឈប់សម្រាក1ទៀតនោះគ្រប់ទាំងមនុស្សទាំងអស់នឹងមកក្រាបថ្វាយបង្គំនៅចំពោះអញនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាបងប្អូនហើយឃើញព្រះគម្ពីរប្រាប់យ៉ាងម៉េចទេគឺនៅទីនោះយើងទាំងអស់គ្នានឹងរីករាយយើងទាំងអស់គ្នានឹងរស់នៅផែនដីថ្មីដែលស្ថិតស្ថេរហើយព្រះមានបន្ទូលថារាជអញស្ថិតស្ថេរបណ្ណាពួកឯងក៏នៅស្ថិតស្ថេរនោះដែរហើយយើងដឹងថារាជព្រះអង្គមានន័យថាម៉េចអស់កលគ្មានអ្វីដែលអាចបំផ្លាញរាជព្រះអង្គបាននោះទេដូច្នេះយើងទាំងអស់គ្នានឹងទៅនៅនគររបស់ព្រះនោះឯងអស់កលដូចគ្នាមិនប្រែប្រួលឡើយហើយព្រះគម្ពីរប្រាប់ថាចាប់ពីថ្ងៃសបាតមួយរហូតដល់ថ្ងៃសបាតមួយអញ្ចឹងបានសំលើកពុកម៉ែបងកន្លែងហ្នឹងអញ្ចឹងកុំអោយយល់ច្រឡំថាថ្ងៃសបាតហ្នឹងព្រះលើកចោលសូម្បីតែព្រះគម្ពីរអេសាយបានមើលឃើញក្រុងយេរូសាឡឹមថ្មីក៏ដោយលោកបានឃើញក្រុងយេរូសាឡឹមថ្មីនៅរាប់នឹងរាប់ឆ្នាំទៅមុខទៀតទេក៏នៅតែរក្សាថ្ងៃសបាតតែព្រះគម្ពីរភាសាអង់គ្លេសកន្លែងប្រើពាក្យថាឬក៏ភាសាអេប្រឺប្រើពាក្យច្បាស់ណាស់គឺចាប់ពីថ្ងៃសបាតមួយរហូតដល់ថ្ងៃសបាតមួយចាប់ពីថ្ងៃបរិសុទ្ធមួយថ្ងៃឈប់សម្រាកមួយថ្ងៃឈប់សម្រាកមួយអញ្ចឹងថ្ងៃសបាតនេះបងប្អូនទៅចាំអត់មានការលើកទេអត់មានការលើកដល់ថ្ងៃទី1នៃសប្តាហ៍អត់មានការលើកដល់ថ្ងៃអាទិត្យនោះទេថ្ងៃសបាតព្រះអង្គគឺនៅតែជាថ្ងៃបរិសុទ្ធថ្ងៃទី7នៃសប្តាហ៍ទូនៅនគរឋានសួគ៌ក៏ដោយនៅផែនដីថ្មីក៏ដោយអេសាយឃើញថាពួកគេនៅតែចូលទៅក្រាបថ្វាយបង្គំព្រះអង្គរៀងរាល់ថ្ងៃសបាតនេះជាខព្រះគម្ពីរសនុសនថ្ងៃសបាតតែមានការប្រែប្រួលអត់ទេនៅតែដដែលនៅឋានសួគ៌ក៏នៅតែមានដែរព្រោះគម្ពីរនិយាយអញ្ចឹងបាទតែខ្ញុំនិយាយគម្ពីរនេះនិយាយហើយយើងទាំងអស់នេះត្រូវពិចារណាអំពីថ្ងៃសបាតរបស់ព្រះអង្គមិនមានការផ្លាស់ប្ដូរទៅថ្ងៃណាផ្សេងទេគឺនៅតែថ្ងៃទី7នៃសប្តាហ៍គឺថ្ងៃបរិសុទ្ធរបស់ព្រះដដែលអញ្ចឹងយើងមើលទៅអេសាអ៊ីជំពូក35ខ10អេសាអ៊ីជំពូក35ខ10ឯពួកអ្នកដែលព្រះយេហូវ៉ាបានប្រោសឲ្យរួចគេនឹងវិលមកវិញគេនឹងមកដល់ក្រុងស៊ីយ៉ូនដោយជ្រៀងខ10ដែរហើយនឹងមានសេចក្តីអំណរដល់នៅអកលចនិចពាក់នៅលើក្បាលគេគេនឹងមានសេចក្តីត្រេកអរនិងសេចក្តីរីករាយឯអស់ទាំងសេចក្តីទុកព្រួយនិងដំងោទាំងប៉ុន្មាននោះក៏បាត់ទៅពួកឯងពងឃើញទេនេះគឺជាភាពរីករាយមួយដែលយើងកំពុងតែទន្ទឹងរង់ចាំយើងមិនដឹងថាវាពិសេសវិសាលយ៉ាងណាសម្រាប់ជីវិតរបស់យើងដែលយើងបានជឿព្រះអង្គហើយយើងកំពុងតែរង់ចាំយើងនឹកឃើញថាថ្ងៃនោះយើងនឹងទៅជួបព្រះអង្គយើងនឹងជួបមនុស្សជាច្រើនយើងនឹងជួបគ្នាហើយជាពិសេសសំខាន់បំផុតពុកម៉ែបងប្អូនគឺជាទីក្រុងដែលអត់មានបាបពុកម៉ែបងប្អូននៅពេលដែលយើងទាំងអស់គ្នាមកជួបគ្រីស្ទបរិស័ទដូចគ្នាជាលក្ខណៈគ្រួសារធំពុកម៉ែបងប្អូនពេលទៅយើងទៅបោះជរំយើងមានអារម្មណ៍រីករាយប៉ុណ្ណាឯងយើងមើលទៅដល់អារម្មណ៍សប្បាយហ្មងសិទ្ធិអ្នកជឿព្រះទាំងអស់គ្នាអញ្ចឹងហើយសិទ្ធិអ្នកដែលខ្លាចព្រះអញ្ចឹងទៅមនុស្សហ្នឹងមនុស្សយើងនៅតែមានបាបផងតែនៅតែពេលយើងជួបគ្នាយើងយកព្រះនាមព្រះជាធ្លុងមួយយើងរីករាយមែនទេដូចជាមានអំណរអត់ចង់បែកគ្នាទេនៅពេលយើងទៅបោះជារុំម្ដងដូចសិទ្ធិតែអំណរគិតតែជ្រៀងទៅសារដំកើងព្រះថ្វាយបង្គំយើងនៅជុំគ្នាយើងរីករាយមែនទេចុះទ្រាំនៅឋានសួគ៌ដែលអត់មានបាបបដ ாய் ហើយជួបជុំគ្នាគិតពីព្រះជាទីមួយទាំងអស់គ្នាតើមិននឹងរីករាយប៉ុណាសម្រាប់ជីវិតរបស់យើងទាំងអស់គ្នាព្រះគម្ពីរម៉ាថាយជំពូក5ខ5ម៉ាថាយជំពូក5ខ5មានពោហើយអស់អ្នកណាដែលស្លូតត្រង់ត្បិតអ្នកទាំងនោះនឹងក្រងផែនដីជាមរតកព្រះគម្ពីរបានប្រាប់ថាអ្នកណាដែលស្លូតត្រង់នោះនឹងក្រងផែនដីជាមរតកនៅគោឋានសួគ៌ជាមរតករបស់ព្រះជាមរតករបស់ព្រះសម្រាប់យើងទាំងអស់គ្នាដូច្នេះនេះគឺជាសេចក្តីសន្យារបស់ព្រះបានផ្ដល់ឲ្យយើងការសន្យារបស់ព្រះគ្រីស្ទចំពោះអ្នកដើរតាមព្រះអង្គយ៉ាងដូចម្ដេចតាមព្រះយេស៊ូវបានសន្យាអស់អ្នកណាដែលដើរតាមព្រះអង្គយ៉ាងណាអំពីរឿងទាំងអស់នឹងពុកម៉ែបងប្អូនសូមបើទៅព្រះគម្ពីរយូហានជំពូក14ខ1យូហានជំពូក14ខ1កុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយអ្នករាល់គ្នាជឿដល់ព្រះហើយចូលជឿដល់ខ្ញុំដែរខ2នៅក្នុងដំណាក់នៃព្រះវរបិតាខ្ញុំមានទីលំនៅជាច្រើនពុំនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាបើទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឲ្យខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបានទៅនៅកន្លែងដែលខ្ញុំទៅនោះដែរនេះជាខព្រះគម្ពីរដែលព្រះយេស៊ូវបានអះអាងថាបើសិនជាអ្នករាល់គ្នាជឿតាមខ្ញុំ
ខ្ញុំទៅរៀបកន្លែងឲ្យអ្នករកគ្នាហើយខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករកគ្នាទៅនៅកន្លែងនៃខ្ញុំទៅនោះដែរឃើញបងប្អូននេះគឺជាសេចក្តីសន្យាយ៉ាងពិសេសរបស់ព្រះយេស៊ូវដែលព្រះយេស៊ូវសន្យាថាព្រះអង្គនឹងប្រទានដល់យើងព្រះអង្គនឹងប្រទានដល់យើងទាំងអស់គ្នាដោយសារតែយើងទាំងគ្នាជារាជរបស់ព្រះគ្មានមធ្យោបាយណាដែលយើងអាចទៅឋានសួគ៌បានក្រៅពីមធ្យោបាយរបស់ព្រះគ្រីស្ទនោះឡើយមានតែទៅតាមរយៈព្រះយេស៊ូវគ្រីស្ទមិនបាច់ខំធ្វើយានអាប៉ូឡូខំធ្វើអីទេបងប្អូនមិនអាចទៅដល់ទេខ្ញុំគាត់តែស្រាវជ្រាវមើលបងប្អូនគ្រាន់តែធ្វើដំណើរឆ្លងកាត់កាឡាក់ស៊ីពីចុងកាឡាក់ស៊ីម្ដងទៅចុងកាឡាក់ស៊ីខាងនៃផែនដីទៅចំណើពេលរាប់លានឆ្នាំចុះនាំទៅឋានសួគ៌ទៅផុតអាកាឡាក់ស៊ីនឹងទៀតបងប្អូនតើធ្វើមិនទៅដល់ហ្នឹងឃើញទេធ្វើមិនទៅដល់ហ្នឹងធ្វើមិនទៅដល់អញ្ចឹងហើយបានជាយើងត្រូវយល់ព្រះជាអ្នកធ្វើឲ្យយើងទៅដល់ព្រះគឺជាអ្នកដែលផ្ដល់ការតនីអាងនេះសម្រាប់យើងទាំងអស់គ្នានៅក្នុងព្រះគម្ពីរនៅក្នុងម៉ាថាយជំពូក6ខ10សូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរនេះគឺជាសេចក្តីអធិដ្ឋានរបស់ព្រះអង្គដែលបង្រៀនដល់យើងទាំងអស់គ្នាឲ្យយើងអធិដ្ឋានយ៉ាងដូចនេះសូមឲ្យព្រះអង្គបានឆាប់មកឆាប់ទទួលយើងឆាប់សម្រេចសັບតាំងរាជនៅផែនដីនេះដើម្បីឲ្យយើងទាំងអស់គ្នាឆ្លើយជាកូនរបស់ព្រះអង្គពេលវេលាដែលយើងកំពុងតែរងចាំសេចក្តីសុខសាន្តដែលយើងទាំងគ្នានឹងកំពុងតែរងចាំព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក2ខ9កូរិនថូសខ្សែទី2ខ្សែទី1ជំពូក2ខ9សេចក្តីដែលភ្នែកមិនដែលឃើញត្រចៀកមិនដែលឮហើយចិត្តនឹកមិនដែលដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់ត្បិតទ្រង់បានសម្ដែងឲ្យយើងរកគ្នាឃើញសេចក្តីទាំងនោះដោយសារព្រះវិញ្ញាណទ្រង់នេះគឺជាអ្វីដែលលោកប៉ូលបានប្រាប់ពុកម៉ែបងប្អូននគរឋានសួគ៌គឺជានគរមួយដែលអីគេចិត្តមិនដែលនឹកដល់ភ្នែកមិនដែលឃើញទៅជាមិនដែលឮទេវាហួសពីការស្មានផងយើងយើងមិនអាចពណ៌នាបានថាវាពិចិត្តវាល្អនឹងយ៉ាងណាទេយើងមិនអាចពណ៌នាបានពុកម៉ែបងប្អូននេះគឺជាអ្វីដែលព្រះបានសន្យាបាទជាអ្វីដែលព្រះគម្ពីរបានសន្យាសម្រាប់យើងទាំងអស់គ្នាដូច្នេះយើងទាំងអស់គ្នាទទួលវាអត់វាមិនដូចអ្វីយើងគិតទេគំនូគូការគិតរបស់យើងមិនអាចគាត់ខ្ចោដោយអ្វីដែលព្រះគម្ពីរបានពណ៌នាវាពិសេសពិសាលើសជាងអ្វីដែលចិត្តយើងគិតនឹងទៀតព្រះគម្ពីរបានពណ៌នាយ៉ាងដូចនេះសូមបើទៅព្រះគម្ពីរវិវរណៈជំពូក21ខ1វិវរណៈជំពូក21ខ1រួចខ្ញុំឃើញផ្ទៃមេឃថ្មីនិងផែនដីថ្មីត្បិតផ្ទៃមេឃមុននិងផែនដីមុនបានកន្លងបាត់ទៅហើយក៏គ្មានសមុទ្រទៀតដែរខ2ហើយយូហានខ្ញុំក៏ឃើញទីក្រុងដ៏បរិសុទ្ធគឺជាក្រុងយេរូសាឡិមថ្មីចុះពីឋានសួគ៌មកពីព្រះតាក់តែងដូចជាប្រពន្ធថ្មងថ្មីទទួលខ្លួនទទួលប្តីខ3ខ្ញុំបានឮសំឡេងយ៉ាងខ្លាំងចេញពីស្ថានសួគ៌មកថាមើលរូបអបោសុតរបស់ព្រះបាននៅជាមួយនឹងមនុស្សហើយទ្រង់នឹងគង់នៅជាមួយនឹងគេនឹងធ្វើជារាជរបស់ទ្រង់ហើយព្រះអង្គទ្រង់ក៏នឹងធ្វើជាព្រះដល់គេខ11ហើយពន្លឺរស្មីរបស់ទីក្រុងនោះក៏ដូចជាត្បូងមានតម្លៃថ្លៃពិសេសគឺត្បូងគឺដូចជាត្បូងមណីចោតហើយថ្លាដូចជាកែវចរណៃខ17ក៏វាស់កំផែងឃើញមាន144ហត្ថ66ម៉ែត្របាទខ21ទ្វារទាំង12ជាកែវមុខក្តារ12ខ12ក្រុងនោះមានកំផែងធំហើយខ្ពស់ហើយមានឈ្មោះឆ្លាក់ទុកដែលជាឈ្មោះរបស់ពូជអម្បូជនជាតិអ៊ីស្រាអែលទាំង12ខ21ហើយផ្លូវក្រុងក៏ធ្វើពីមាសសុទ្ធថ្លាដូចកែវផងដែរព្រះគម្ពីរបានពិពណ៌នាអំពីផ្លូវអំពីទីធ្លាអំពីអីពិសេសមែនទេបងប្អូនឃើញទេសាងសង់ពីត្បូងសាងសង់ពីមាសសាងសង់ពីអ្វីអ្វីដែលសុទ្ធតែជារបស់មានតម្លៃគឺជាទីក្រុងរបស់ព្រះដែលព្រះបានផ្ដល់ឲ្យយើងទាំងអស់គ្នាបាទហើយព្រះគម្ពីរបានផ្លូវគឺធ្វើពីមាសសុទ្ធហើយថ្លាដូចជាកែវចរណៃវាភ្លឺលើប្រឡងហ្មងបងប្អូនហើយយើងមើលខ23ក្រុងនោះមិនត្រូវការនឹងព្រះអាទិត្យឬព្រះច័ន្ទសម្រាប់បំភ្លឺទេតបិតស្រីល្អនៅព្រះបានបំភ្លឺឯកូនជាមក៏ជាចង្គៀងនៃទីក្រុងនោះដែរនៅទីនោះយើងអត់ត្រូវការពន្លឺព្រះអាទិត្យព្រះច័ន្ទទៀតទេតែយើងទទួលបានពន្លឺអំពីព្រះជាម្ចាស់វិញឃើញទេអត់ត្រូវការពន្លឺព្រះអាទិត្យទៀតទេយើងអត់ត្រូវការអំពូលសម្រាប់បំភ្លឺទៀតទេតែព្រះគម្ពីរប្រាប់ថាគឺព្រះជាម្ចាស់គឺជាពន្លឺដល់គេខ1ទន្លេទឹកជីវិតថ្លាដូចជាកែវចរណៃហើយហូរចេញពីបល្ល័ង្កនៃព្រះនឹងកូនជាមព្រះគម្ពីរប្រាប់ថាមានទន្លេជីវិតនឹងហូរចេញមកពីបល្ល័ង្ករបស់ព្រះមកទៀតនៅទីនោះពុកម៉ែបងប្អូនណាបាទហើយនៅមាត់ទន្លេទាំងសងខាងមានដើមជីវិតហើយបង្កើតផ្លែ12ដងគឺមួយខែម្ដង
ក៏អត់មានយុគទៀតឡើយនេះព្រះគម្ពីរបានពន្យល់នេះពុកម៉ែបងប្អូនអំពីទិដ្ឋភាពនៃទីក្រុងដែលយើងទាំងអស់គ្នាកំពុងតែរងចាំសុពុកម៉ែបងប្អូនស្ដាប់ឲ្យទាន់មែនទេពីព្រោះនោះឯងគឺជាអ្វីដែលស្ដីសង្ឃឹមរបស់យើងហើយបើយើងអត់ស្ដាប់អានឹងយើងបាត់ស្ដីសង្ឃឹមរបស់យើងហើយបាត់ស្ដីសង្ឃឹមរបស់យើងហើយខ8គ្រានោះនឹងគ្មានសេចក្តីបណ្ដាសាទៀតឡើយហើយបលាំងនៃព្រះនឹងកូនជាមក៏នៅក្នុងទីក្រុងនោះដែរ ព្រះទ្រង់នឹងជួតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេងឬសេចក្តីយំទួញឬទុក្ខលំបាកណាទៀតឡើយត្បិតសេចក្តីមុនទាំងប្រមាណបានកន្លងបាត់ទៅហើយពុកម៉ែបងប្អូនហើយនេះគឺជាអ្វីដែលព្រះបានសន្យាឃើញទេសន្យាគ្មានសេចក្តីលំបាកគ្មានសេចក្តីទួញសោកគ្មានសេចក្តីវេទនាគឺមានតែគ្មានអំពើបាបទេមិនដូចជាព្រះពុទ្ធថានៅឋានសួគ៌មានរូបមានទុក្ខនោះទេតែនៅឋានសួគ៌របស់ព្រះគ្រីស្ទគឺគ
chung, but now in the tongue smile clear. They would dark or yoke and water what the crong, curry mean the people on sedan. But the people on sedan. And you tap with sedan and mean the man by bone, eh? Canong the people on sedan and could mean provide behind your people on Bunroy Kilomite. People on Bunroy Kilomite. The people on sedan. Bà cứ miên bảo vệ về mình tên thông mình tên thông chương thì con dù dọc đại miên mà đủ chương pi liên nè luôn đâu điện hay ní cứ chia vậy đại bè bàn bạc dương tượng ọc nì bàn dương ọc nì cầm phong tại tận tưng rong chạm con dù rô sẽ làm thầm mây nụ ai chia tích rong đại dương có ọc nì cầm phong tại tận tưng rong chạm tặng dục chẳng thằng ngày bè cầm pi ca là ti dùm bụng bay kho mà phay bàn buồn hỏi bà nè rọc nì chia rô bọc phong bật kì nụ có chia phú cho rô bọc lúc Abraham hỏi cứ chia nè cổ mù rọc đọ tam sợi sơn này già phong, nãy cứ chỉ ảo với để bệ sơn này già đó dương đó đi, dương chỉ pu cho bà lưu Abraham dương con đứng từ tu ban dịch đây sừng kêu dương đứng từ tu ban nô cô than xúa dương từ tu ban dịch đây pro lu bệ chiêm chả là bao dương chỉ bệ đại ban bằng cao bị phục lục hai pro ông đứng sự tháp bàn bị phục lục đi mộc ao dương vinh nó bị đại pro ông bắn dương mộc ai pro ông đứng đó ảo với đó dương từ ở đi bệ cầm pi vô nã chỉ pu mà pay pi khỏi đập cầm pi bệ với nhiên đứng bật bồn thằng thay pô thả anh chơi mộc à lâu nãy bệ cầm pung tại anh chơi pô mai ông pô đằng này ở mộc mà đâu pro mà rô bọn vì bố đàm bây giờ tự tố bán chỉ vứt sốc đông rô mà ní nâu cho mùi bà kì nó bê đè bà ông dương bọn ta bông mai bọn phôn bán xóm ra chất nâng tạo tạm đối dạng bà Yêu Sư Kỳ đề tì ta bông mai bọn phôn tạo ní cầm phung tạo chọn bán cơ rộng đọc thông bây nụ tì ta bông mai bọn phôn cầm phung tạo chọn bán chỉ vứt ốc có nâng nô gô thán xu đại tì bà lâu miên tèm mùi cốt cứ bà Yêu Sư Kỳ nâng nôm bông mai bọn phôn tạo bông mai bọn phôn mình bách tạo tạm đối dạng bà chi xa nụ tì tại bông mai bọn phôn tạo tạm đối ก็ได้ศึกษาหนูเองโดยส่งพวกไม้บองปนบานบานช่องอารมณ์ให้บานกึศอัมพีเพรชิมจ่าให้นึกตัวตัวบานสกเรนุตึงออกนี้ปีโปรยยืนตอกนี้กับพงแต่ตันตึงรงจ่าไม่เพรชสัญญาตาปรองนบเตียนให้นกโกทานสูปจิมิเมนสำหรับยืนตึงออกนี้เป็นอาวุธยิสาธาอัตตอนมีนกับอัตตอนเชื่อพระบุญยิสามันตอนเตอร์พอดกะละซีในแผงใดในลายให้เพรชกับปีปราธาทานสูนุจวนตีใบพอดปีกะละซีนึงเตียนตาวิจิสาเต้าดอลได้ดีบานจิสาอัตมีนดิฉันได้ส่งพวกไม้บองปนแต่ยุลอัมพีปัญญาหนึ่งสมอาก
អធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅកោឋានសុរូបួនផុតអើយគុណសូមអរព្រគុណព្រះអង្គចំពោះព្រះបន្ទូលព្រះអង្គថ្ងៃនេះដែលប្រទានសម្រាប់ឲ្យកូននោះនឹងយល់អំពីឋានសួគ៌ពិតជាមានមែនសម្រាប់ទូព្រះបង្គំហើយសូមព្រះអង្គជួយទូព្រះបង្គំរបស់គ្នានេះមានវត្តមាននៅឯនគរឋានសួគ៌របស់ព្រះអង្គផងដែលជាឋានដែលគ្មានអំពើបាបជាឋានដែលមានតែស្អីសុខសូមព្រះអង្គជួយឲ្យទូព្រះបង្គំរបស់គ្នាបន្តមានស្អីជំនឿនិងកាន់ខ្ជាប់ខ្ជួនចំពោះព្រះបន្ទូលព្រះអង្គដើម្បីកូនបានមានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតនិងទទួលបានទឹករស់របស់ព្រះអង្គគឺជាទឹកជីវិតដែលព្រះអង្គបានផ្ដល់ទូព្រះបង្គំនៅពេលដែលព្រះអង្គបានយាងមកសូមឲ្យកូនរបស់គ្នានេះក្លាយទៅជាបុគ្គលដែលមានសេចក្តីជំនឿយ៉ាងខ្ជាប់ខ្ជួនទៅលើព្រះអង្គហើយសូមព្រះអង្គជួយនឹកចាំនិងថែរក្សាអស់ពុកម៉ែបងប្អូនអ្នកគ្នាបានស្ដាប់ព្រះបន្ទូលព្រះអង្គថ្ងៃនេះឲ្យពួកគាត់បានភ្ញាក់រលឹកហើយនឹងបានងាកមករកព្រះអង្គដើរតាមព្រះអង្គដើម្បីទទួលបានជីវិតនិងសេចក្តីសុខសាន្តនៅឯនគរឋានសួគ៌របស់ព្រះអង្គក្នុងអធិដ្ឋាននេះសូមវិការរបស់កូនអធិដ្ឋានបញ្ចប់នេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន